បាទបាទអំឡៃអរគុណសូមអនុមោទនាស័ក្តិប្រធានទេសនាគ្រែ7ដូចតទៅក្នុងកម្មវិធីបុណ្យរបស់លោកចាស់អស់គ្រូចឹមពុនភឿនព្រះមហាជោគតិជោគតិបុណ្យជោគតិបាឡោសូមអនុមោទនាសូមគ្រប់ទីបងប្អូនសិស្សប្អូនអាចនិយាយរផតទៅតទៅតាមបទបរិស័ទយើងទាំងអស់គ្នាស្ងប់ស្ងាត់ទេអូបងប្អូនចាស់ប្រមន្មមកបងប្អូនស្ងប់ស្ងាត់ទាំងអស់គ្នាដើម្បីស្ដាប់នូវព្រះសត្វរបស់អស់គ្នាទេណាបងប្អូនសូមអនុមោទនាពីជួយម្ចាស់បុណ្យចាត់កថាខ្ញុំណាដែលសម្ពោធទៅដល់កំណាពីជួយគុំរបស់ឋានសូមអនុមោទនាព្រះអង្គ
្ញុំទាំងអស់គ្នាឲ្យបានជាពូជបុននិងជាកូនច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករុណាគ្រានិយងអនុមោទនីសូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីឲ្យបាននូវបញ្ញាគ្រប់គ្រប់ព្រះអង្គទាំងអស់គ្នាសូមអនុមោទនីអ្នកមកធូបរតនវិជ្ជាសាស្ត្រវត្តទៀននេះទូលព្រះកំពុងខ្ញុំព្រះករុណាគ្រប់គ្រប់ព្រះអង្គក៏សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដែលជារតនៈដ៏ដំដំប្រសើរគង់គួរលើលោកនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចសង្ឃទាំងពីរគណៈសម្ដេចព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពក៏ត្រែងដូចយ៉ាងត្រៃវិញពីអង្គខ្ញុំករណាផងដែរក្នុងនោះក៏សូមនមស្ការថ្វាយគុំព្រះអង្គគ្រូជុំវាសនាចៅស្ការវត្តសវណ្ណសោភាខេត្តកំពង់ឆ្នាំងជាទីគោរពរាប់អានយ៉ាងជ្រាលជ្រៅក្នុងពធរនិងសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូឆៃឆៃម៉ាញណាឆៃម៉ាញណាអាត្មាអត់សុខចិត្តភ័យឈ្មោះលោកនោះហ្នឹងហើយចូលស្លងឆៃពៅហ្នឹងហើយអញ្ចឹងនមស្ការដល់សេចក្តីគោរពហើយ